សូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពសម្ដេចទ្រង់អាដាមលោកជំទាវអស់លោកស្រីអ្នកនាងកញ្ញានិងអ្នកសារព័ត៌មានទាំងអស់ជាទីគោរពនិងជាទីមេត្រីនៅពេលនេះក្រុមអ្នកនាំពាក្យក្រសួងមហាផ្ទៃសូមធ្វើសេចក្តីសង្ខេបព័ត៌មានស្តីពីផលប៉ះពាល់លើតំបន់ស៊ីវិលនិងការគាំពៀពលរដ្ឋភៀសឹកដោយសារសង្គ្រាមឈ្លានពានវាទីទឹកដីរបស់រដ្ឋាភិបាលក្រុងបាងកកនិងយោធាថៃដោយគិតចាប់ពីម៉ោង1រសៀលដល់ម៉ោង6ព្រលប់ថ្ងៃទី16ខែធ្នូឆ្នាំ2025មួយខែដ៏មានជ័យភាគីថៃបានបន្តបើកការវាយប្រហារឈ្លានពានលើកម្ពុជាដោយប្រើប្រាស់អាវុធធុនតូចធុនធំគ្រប់ប្រភេទមានរថក្រោះរថពាដែកដ្រូនទម្លាក់គ្រាប់យន្តហោះចម្បាំង F16 បាញ់ផ្លោងជាច្រើនគ្រាប់នៅទិសប្រាសាទតាមាន់ធំប្រាសាទតាក្របីប្រាសាទខ្នាជប់កគីថ្មដូនអូស្មាច់និងក្នុងភូមិសាស្ត្រក្រុងសំរោងនិងស្រុកបន្ទាយអំពិលផលប៉ះពាល់បងប្អូនប្រជាពលរដ្ឋរបួសគឺចំនួន1នាក់ប៉ុន្តែពុំមានអ្នកស្លាប់ទេបណ្ដាលឲ្យខូចខាតផ្ទះសម្បែងបណ្ដាលឲ្យខូចខាតផ្ទះសម្បែងចំនួន2ក្នុងផ្ទះរបស់ប្រជាពលរដ្ឋជនភៀសឹកថ្មីមានចំនួន331គ្រួសារស្មើនឹង848នាក់ស្រីចំនួន652នាក់ហើយជនភៀសឹកសរុបមានចំនួន12249គ្រួសារស្មើនឹង41486នាក់ស្រីចំនួន2252នាក់ខេត្តព្រះវិហារភាគីថៃបានបាញ់ប្រហារមកលើកម្ពុជាចាប់ពីតំបន់អានសេះតំបន់ប្រាសាទព្រះវិហាររហូតដល់មុំ3និងភូមិសាស្ត្រផ្សេងទៀតនៅវេលាម៉ោង11:20នាទីទាហានថៃបានបាញ់គ្រាប់ផ្លោងចូលភូមិឋានប្រជាពលរដ្ឋស៊ីវិលស្ថិតនៅភូមិសាស្ត្រភូមិទឹកក្រហមឃុំទឹកក្រហមស្រុកជាំខ្សានផលប៉ះពាល់បណ្ដាលឲ្យស្លាប់របួសគឺគ្មានហើយការខូចខាតក៏មិនទាន់មានដែរជនភៀសឹកថ្មីចំនួន130គ្រួសារស្មើនឹង448នាក់ស្រីចំនួន239នាក់ជនភៀសឹកសរុបមានចំនួន18802គ្រួសារស្មើនឹង34694នាក់ស្រីចំនួន18460នាក់ខេត្តបន្ទាយមានជ័យយោធាថៃបានបន្តបាញ់ផ្លោងគ្រាប់និងផ្សែងពុលមកលើភូមិសាស្ត្រភូមិព្រៃច័ន្ទនិងភូមិជោគជ័យនៃឃុំអូបីជាន់ស្រុកអូជ្រៅយោធាថៃបានបន្តបាញ់ផ្លោងគ្រាប់មកលើភូមិសាស្ត្រស្រុកថ្មពួកយោធាថៃបានបន្តបាញ់ផ្លោងគ្រាប់ចូលភូមិសាស្ត្រស្រុកស្វាយជ័យជាដើមផលប៉ះពាល់គឺប្រជាពលរដ្ឋស្លាប់គ្មានប៉ុន្តែរងរបួសចំនួន1នាក់ដោយផ្សែងពុលរបស់ទាហានថៃឆេះផ្ទះបងប្អូនប្រជាពលរដ្ឋស៊ីវិលចំនួន1ខ្នងជនភៀសឹកថ្មីចំនួន2261គ្រួសារស្មើនឹង6744នាក់ស្រីចំនួន3751នាក់ជនភៀសឹកសរុបមានចំនួន53055គ្រួសារស្មើនឹង178,302នាក់ស្រីចំនួន92158នាក់ខេត្តពោធិ៍សាត់ម៉ោង3:46នាទីទាហានថៃប្រើប្រាស់ដ្រូនខ្នាតធំចំនួន1គ្រឿងហោះក្តាប់សភាពការបណ្ដាទីតាំងរបស់យើងនៅក្នុងភូមិសាស្ត្រឃុំថ្មដាចាប់ពីម៉ោង3:54នាទីដល់ម៉ោង4:04នាទីទាហានថៃប្រើប្រាស់យន្តហោះ F16 បាញ់កំទេចគោលដៅច្រកច1ចំនួន3គ្រាប់ម៉ោង4:17នាទីទាហានថៃប្រើប្រាស់កាំភ្លើងធំបាញ់កំទេចគោលដៅអូសួស្ដីនៅខាងក្រោយច1ម៉ោង7:25នាទីយប់ទាហានថៃបានបន្តប្រើប្រាស់ដ្រូនពំក្បាលគ្រាប់ទម្លាក់គោលដៅទីតាំងអូភ្លុកដំរីម៉ោង8:03នាទីយប់ទាហានថៃបានបន្តប្រើប្រាស់កាំភ្លើងធំបាញ់ចូលគោលដៅអូសួស្ដីនៅខាងក្រោយច1ប៉ុន្តែផលប៉ះពាល់គ្មានជនភៀសឹកក៏គ្មានហើយជនភៀសឹកសរុបមកដល់ពេលនេះមាន900គ្រួសារស្មើនឹង3221នាក់ស្រីចំនួន1542នាក់ដដែលខេត្តបាត់ដំបងនៅវេលាម៉ោង4:05នាទីបានឮសូរសំឡេងយន្តហោះចំនួន2គ្រឿងហោះនៅតាមខ្សែបន្ទាត់ព្រំដែនឃុំតាតោកស្រុកសំឡូតសភាពការតាមព្រំដែនថត់ក្នុងសភាពប្រុងជើងការខ្ពស់ហើយផលប៉ះពាល់ដល់ប្រជាពលរដ្ឋស្លាប់របួសនិងខូចខាតគឺគ្មានជនភៀសឹកថ្មីចំនួន202គ្រួសារស្មើនឹង1026នាក់ស្រីចំនួន174នាក់ជនភៀសឹកសរុបមានចំនួន
12322 គ្រួសារស្មើនឹង 44246 នាក់ស្រីចំនួន 2561 នាក់ខេត្តកោះកុងសភាពការស្ងប់ស្ងាត់គ្មានផលប៉ះពាល់ដល់ស្លាប់និងរបួសនិងការខូចខាតនោះឡើយជនភៀសនិកថ្មីចំនួន60គ្រួសារជនភៀសនិកសរុបចំនួន 1962 គ្រួសារស្មើនឹង 7020 នាក់ស្រីចំនួន 2870 នាក់ខេត្តបៃលិនសភាពការស្ងប់ស្ងាត់គ្មានផលប៉ះពាល់ស្លាប់របួសនិងខូចខាតកើតឡើងឡើយខេត្តសៀមរាបជនភៀសនិកថ្មីចំនួន 1365 គ្រួសារស្មើនឹង 4432 នាក់ស្រីចំនួន 2247 នាក់ហើយជនភៀសនិកសរុបមានចំនួន 38646 គ្រួសារស្មើនឹង 123,364 នាក់ស្រីចំនួន 66,579 នាក់ខេត្តកំពតជនភៀសនិកថ្មីមានចំនួន 1736 គ្រួសារស្មើនឹង 6620 នាក់ស្រីចំនួន 3150 នាក់បញ្ជាក់ដែរថាខេត្តកំពតនេះគឺបងប្អូនភៀសនិកមកពីខេត្តកោះកុងនិងពីបណ្ដាខេត្តមួយចំនួនមកកាន់ផ្ទះសម្បែងបងប្អូនជាដើមឡាក់បាទហើយនៅតាមបណ្ដាខេត្តមួយចំនួនក៏មានបងប្អូនភៀសនិកទៅកាន់ទីនោះដែរបាទប៉ុន្តែខាងនៃក្រមការងារពុំទាន់រាប់បញ្ចូលនៅឡើយទេយើងនឹងចាប់ផ្ដើមរាប់បញ្ចូលនៅពេលបន្តបន្ទាប់ជាសរុបរួមចំនួនបងប្អូនប្រជាពលរដ្ឋស្លាប់គិតមកដល់ម៉ោង 6 ព្រលប់ថ្ងៃទី 16 ខែធ្នូនេះមានចំនួន 17 នាក់និងរងរបួសនៃថ្មីចំនួន 2 នាក់ដែលនាំឲ្យចំនួនរងរបួសកើនឡើងរហូតដល់ 77 នាក់នេះគឺចំពោះនៃបងប្អូនប្រជាពលរដ្ឋស៊ីវិលបាទហើយជាសេចក្តីសន្និដ្ឋានរួមការឈ្លានពានប្រដាប់អាវុធគ្រប់ធនគ្រប់ទម្រង់ប្រើយន្តហោះចម្បាំងល្មើសច្បាប់អន្តរជាតិក្បត់និងបទឈប់បាញ់មកលើពរណភាពទឹកដីកម្ពុជាជាច្រើនកន្លែងជាពិសេសគឺតំបន់ស៊ីវិលរងការខូចខាតបាទយ៉ាងធ្ងន់ធ្ងរមាននៅក្នុងខេត្តព្រះវិហារឧត្តរមានជ័យបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់និងកោះកុងជាដើមបណ្ដាលឲ្យមានការស្លាប់របួសព្រមទាំងខូចខាតភូមិឋាននិងផ្ទះសម្បែងបាទប្រជាពលរដ្ឋសាលារៀនវត្តអារាមទីតាំងសាសនាប្រាសាទបុរាណសម្បត្តិបេតិកភណ្ឌវប្បធម៌សំណង់អគាររដ្ឋឯកជនផ្លូវថ្នល់ស្ពានហេដ្ឋារចនាសម្ព័ន្ធរូបវន្តជាច្រើនទៀតនិងបង្កទុក្ខលំបាកធ្វើទុក្ខបុកម្នេញគ្រប់ទម្រង់ក្នុងផែនការបណ្ដេញប្រជាពលរដ្ឋស៊ីវិលរាប់សិបម៉ឺននាក់ជាពិសេសគឺទារកកុមារស្ត្រីមេម៉ាយចាស់ជរាអ្នកជំងឺព្រះសង្ឃដូនជីអាចារ្យនិងសាសនិកនៃបណ្ដានៃសាសនាជាច្រើនទៀតគឺរងនៃទុកទោសជាទម្ងន់ដោយសារតែការឈ្លានពានពីសំណាក់រដ្ឋាភិបាលក្រុងបាងកកនិងយោធាថៃក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយគឺសូមឲ្យបងប្អូនជនរួមជាតិគឺក៏មានការព្រួយបារម្ភជាសរុបមកវិញគឺសម្រាប់ជនភៀសនិកដោយគិតចាប់ពីថ្ងៃទី 7 ខែធ្នូឆ្នាំ 2025 រហូតមកដល់ប្រលប់បាទថ្ងៃទី 16 ខែធ្នូឆ្នាំ 2025 នេះគឺជនភៀសនិកសរុបគឺកើនឡើងដល់ 131,672 គ្រួសារស្មើនឹង 438,953 នាក់ក្នុងនោះមានស្ត្រីចំនួន 22,5572 នាក់និងកុមារចំនួន 134,602 នាក់ប៉ុន្តែសូមអនុញ្ញាតបញ្ជាក់ដែរថាតួលេខនេះអាចមានការប្រែប្រួលទៅតាមស្ថានភាពពេលវេលានិងនៃការចាំបាច់ចំពោះមុខនានាវាអាចប្រែប្រួលជាបន្តបន្ទាប់បាទហើយចំពោះនៃការបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរូបវន្តសរុបចាប់ពីថ្ងៃទី 7 ខែធ្នូរហូតមកដល់ព្រលប់ថ្ងៃទី 16 ខែធ្នូនេះគឺការខូចខាតសរុបគឺផ្ទះបងប្អូនប្រជាពលរដ្ឋចំនួន 51 ខ្នងសាលារៀន1ទីតាំងមណ្ឌលសុខភាព1ទីតាំងប្រាសាទបុរាណ1កន្លែងវត្តអារាម4ទីតាំងសាលាឆទាន1ទីតាំង
កត់ព្រះសង្ឃមួយទីតាំងអាគារការិយាល័យគយនិងរដ្ឋកោមួយអាគារកាស៊ីណូ4ទីតាំងសន្តាគារ3ទីតាំងអាគារផ្សេង3ខ្នងមណ្ឌលកសិកម្មសហគមន៍មួយទីតាំងស្ពានថ្មមួយស្ពានដែកមួយក្បាលស្ពានមួយកន្លែងស្ថានីយ៍ប្រេងនៃឥន្ធនៈមួយទីតាំងមធ្យោបាយដឹកជញ្ជូន5គ្រឿងឃ្លាំងទិញដំឡូងចំនួន1ទីតាំងនិងស្ពានបុរាណមួយកន្លែងក្រៅពីនេះគឺសេវានៃរដ្ឋបាលមូលដ្ឋានផ្សេងគឺរួមមានដូចជាសេវាសុខាភិបាលសេវាអប់រំតាមក្រុងស្រុកในឃុំសង្កាត់ក៏បានផ្អាកស្ទើរតែទាំងស្រុងតែម្ដងដោយសារតែការបង្កើនការវាយប្រហារនៃមកលើតំបន់ស៊ីវិលតាមជើងគោកផងជើងទឹកផងនិងជើងអាកាសផងក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយគឺសូមបងប្អូនកុំមានការព្រួយបារម្ភភិតភ័យនិងបាក់ទឹកចិត្តបាទមិនជាបញ្ហាចោតនោះទេយើងគ្រាន់តែជម្រាបជូនឲ្យបងប្អូនដឹងថាយើងរងប៉ះពាល់ពីការឈ្លានពានតែប៉ុណ្្នឹងឯងបាទប៉ុន្តែយើងមានមោទនភាពបាទក្នុងក្របខ័ណ្ឌក្រសួងមហាផ្ទៃដែលបានឃើញបងប្អូនបាទកម្លាំងមហាសាមគ្គីជាតិកំពុងតែមានចលនាកាន់តែសកម្មរឹងមាំខ្ពស់ត្រដែតដោយកូនខ្មែរគ្រប់រូបគឺថានៅគ្រប់ទីកន្លែងទូទាំងពិភពលោកនឹងគឺថាបានវិញស្មារតីជាតិជាធ្លុងមួយប្រគៀកស្មាគ្រប់គ្រងនិងជឿជាក់យ៉ាងមុតមមលើយុទ្ធសាស្ត្រការពារជាតិរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបាទមហាកម្លាំងសាមគ្គីនេះគឺបានផ្ដល់ជាធម្មពលដ៏មហិមាដល់កម្លាំងកងយោធពលខេមរៈភូមិន្ទក្រសួងការពារជាតិនិងនគរបាលការពារព្រំដែនក្រសួងមហាផ្ទៃដែលកំពុងតែគៀកស្មាប្រយុទ្ធការពារបូរណភាពទឹកដីនិងអធិបតេយ្យភាពជាតិប្រកបដោយម្ចាស់ការអង្គអាចក្លាហានឈរជើងយ៉ាងរឹងមាំនិងមានព្រៀបឈ្នះគ្រប់គោលដៅនៃសមរភូមិខ្ញុំកណាខ្ញុំសូមអនុញ្ញាតបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមក្រាបថ្វាយបង្គំលានិងសូមគោរពលា